បាទសួស្តីបងប្អូនមកហូបបាយហ៎ថ្ងៃនេះមាន2 3មុខអីញោមស្វាយញោមស្វាយអានេះមឡខ្ទិះអូយទីធំធំហល់អត់ទេអូយញោមស្វាយបាទខ្លែមហៅតែតើទៅញ៉ាំបាទអូយមិនទេអំនេះទេហៅអត់ទេដាក់បាច់ងាងបានពីរជើងទៀតទៅហើយអើបានអាចាញ់វានឹងទៅណាបានពីរជើងទៀតចៅណាសួរ59 59មែនថាចាញ់វីដេអូយូរចាំធ្វើវីដេអូសរុបមកគ្នាចាំញ៉ាំងានLeave me there.
Mà em tâm cứ